អ្នកខ្ញុំសូដាវ៉ាន់សូមអនុញ្ញាតគោរពនឹងជម្រាបសួរប្រិមត្តទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីកិច្ចពិភាក្សាពិសេសរបស់ BTV នៅក្នុងថ្ងៃនេះនាងខ្ញុំនិងក្រុមការងារ BTV បានមកដល់ទឹកដីនៅក្នុងខេត្តរតនគិរីខណៈនេះកំពុងតែស្ថិតនៅប្របមាត់បឹងកន្សែងដែលជាបេះដូងនៃក្រុងបានលុងខេត្តរតនគិរីប្រធានបទសំខាន់គឺយើងជជែកជាមួយនឹងអភិបាលនៃគណៈអភិបាលខេត្តរតនគិរីទៅលើប្រធានបទវឌ្ឍនភាពរយៈពេល25ឆ្នាំនៃកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ CLV DTA រតនគិរីគឺជាខេត្តមួយក្នុងចំណោមខេត្តទាំង4ដែលកំពុងតែទទួលបាននូវផលប្រយោជន៍នៃកិច្ចសហប្រតិបត្តិការនេះប៉ុន្តែមានសំណួរជាច្រើនដែលបាននឹងកំពុងភ័ន្តច្រឡំនិងចោទប្រកាន់ថារាជរដ្ឋាភិបាលកម្ពុជាបានកាត់ដី4ខេត្តដែលស្ថិតនៅក្នុងប្រតិបត្តិការនេះទៅឲ្យប្រទេសវៀតណាមតើវាជាការពិតឬក៏យ៉ាងណាមានអ្វីដែលជាការឆ្លើយតបពីសំណាក់អភិបាលនៃគណៈអភិបាលខេត្តរតនគិរីហើយជាពិសេសប្រសិនបើមិនកាត់ទេអ្វីជាផលប្រយោជន៍នៃកិច្ចសហប្រតិបត្តិការនេះកាន់តែច្បាស់សូមទស្សនានៅកិច្ចសម្ភាសន៍ពិសេសនេះដូចតទៅសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរឯកឧត្តមអភិបាលខេត្តចា៎សូមអរគុណសម្រាប់ការចំណាយពេលវេលានៅក្នុងការផ្ដល់នូវកិច្ចសម្ភាសន៍ដោយផ្ទាល់ឲ្យ BTV នៅថ្ងៃនេះអាដាមញ៉ាំសំអឿននឹងខ្ញុំសូមអនុញ្ញាតផ្ដើមសំណួរដំបូងដោយសារនេះគឺជាប្រធានបទក្តៅហើយមកដល់ពេលនេះនៅតែមានបងប្អូនមួយចំនួនភ័ន្តច្រឡំប៉ុន្តែមួយចំនួនទៀតមិនមែនភ័ន្តច្រឡំទេគឺគេមានចេតនាដាក់ការចោទប្រកាន់ថាការចូលរួមនៅក្នុងកិច្ចសហប្រតិបត្តិការ CLV DTA កម្ពុជាបានកាត់ខេត្ត4ទៅឲ្យប្រទេសវៀតណាមហើយក្នុងនោះក៏មានខេត្តរតនគិរីដែរដូច្នេះក្នុងនាមអភិបាលខេត្តតែអាដាមមានអ្វីជាការបកស្រាយចា៎បាទសូមជម្រាបសួរបងប្អូនជនរួមជាតិជាទីស្នេហាការប្រួយបារម្ភរបស់បងប្អូនក៏ខ្ញុំសប្បាយចិត្តដែរនេះបង្ហាញនៅគេហៅថាមនសិការជាតិបាទស្រឡាញ់ជាតិនេះជាការពិតប្រាកដណាស់យើងទូទៅទាំងអស់គ្នាគឺយើងស្រឡាញ់ដូចគ្នាជាពិសេសគឺខ្ញុំនៅទីនេះបងប្អូនជនជាតិដើមភាគតិចនៅទីនេះម្ចាស់ទឹកចាក់ដីនៅទីនេះអាញាធិរនៅទីនេះកងកម្លាំងប្រដាប់អាវុធទៅនេះគឺជាអ្នកស្រឡាញ់ពិតប្រាកដមែនទែនដែលយើងប្រឹងការពារដីរបស់យើងនៅទីនេះតាមពិតរឿងអីត្រូវបាត់បង់ទឹកដីបាទយើងមិនអាចបាត់បង់ទឹកដីទេបាទហើយនេះជាគោលការណ៍របស់រាជរដ្ឋាភិបាលពិតប្រាកដណាស់យើងស្រឡាញ់ទឹកដីរបស់យើងបាទភូមិកំណើតរបស់យើងបាទហើយរឿងអីដែលយើងត្រូវបាត់បង់ឥឡូវនេះរាជរដ្ឋាភិបាលលោកបានធ្វើបង្គោលព្រំដែនបាទទី1ធ្វើបង្គោលព្រំដែនទី2ធ្វើផ្លូវដែលយុទ្ធសាស្ត្រព្រំដែនបាទទី3យើងមានកងកម្លាំងនគរបាលរាជព្រំដែនរបស់យើងចំណុះឲ្យនគរបាលខេត្តរតនគិរីលោកមានប៉ុស្តិ៍នគរបាលនៅតាមខ្សែបន្ទាត់ព្រំដែនចំនួន22ប៉ុស្តិ៍ហើយក្នុងមួយប៉ុស្តិ៍វាមានកម្លាំងដល់3 4នាក់ជារៀងរាល់ថ្ងៃលោកល្បាតនៅតាមព្រំដែននេះបាទល្បាតនៅតាមព្រំដែននេះហើយលោកមានរបាយការណ៍ជាទៀងទាត់មកគណៈបញ្ជាការឯកភាពខេត្តមករូបខ្ញុំដើម្បីខ្ញុំពិនិត្យមើលហើយបើមានបញ្ហាអីគឺលោករាយការណ៍មកបាទហើយខ្ញុំតែងធ្វើរបាយការណ៍នេះដាក់ជូនទៅថ្នាក់ជាតិបាទជារៀងរាល់ថ្ងៃគឺរបាយការណ៍នេះគឺតាំងតែពីដើមទីមកម្លេះបាទកន្លងទៅសម្ដេចបវរធិបតីតាំងពីលោកនៅជាកងទ័ពបាទខេមរៈភូមិន្ទលោកក៏ឧស្សាហ៍ចុះមកទីនេះដើម្បីសួរសុខទុក្ខដល់កងកម្លាំងរបស់យើងព្រំដែនរបស់យើងផងដែរលោកតាំងទទួលភ្នែកតាំងមកថតរូបភាពតាំងមកទីតាំងនេះជានិច្ចកាលហើយបងប្អូនទាំងអស់គ្នាក៏បានអញ្ជើញមកគ្រប់គ្រប់គ្នាដែរខ្ញុំសូមជម្រាបថាដីនៅតាមព្រំដែនដីមួយចំនួនជាដីរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងសូមបីតែគាត់មានចំនួនគ្រួសាររបស់គាត់នេះបាទក៏គាត់ប្តឹងមកយើងដែរបាទក៏គាត់ប្តឹងមកយើងដែរខ្ញុំថាឡើយឆ្លោះដល់អ្នកដតីសុខក្នុងរួមគ្រួសារក៏គាត់ប្តឹងមកខ្ញុំដែរបាទតាំងពីដីចំការតាំងពីដីតាមព្រំផ្ទះបាទអញ្ចឹងរឿងអីយើងត្រូវបាត់បង់ដែលយើងឆ្លាញ់ទឹកដីទាំងអស់គ្នាបាទយើងអភិវឌ្ឍនៅក្នុងប្រទេសរបស់យើងគេអភិវឌ្ឍនៅក្នុងប្រទេសរបស់យើងបាទអញ្ចឹងអត់មានរឿងអីត្រូវបាត់ទេបងប្អូនហើយបងប្អូនមកការសង្ស័យអីអញ្ជើញមកចោះបាទអញ្ជើញមកចោះនំនាំទៅដល់ព្រំដែនក្រៅពីការអះអាងថាមិនមានការបាត់បង់មានបង្គោលព្រំដែន
តើមានអ្វីដែលជារបាំងដ៏រឹងមាំជាខណ្ឌដ៏រឹងមាំសម្រាប់ព្រំប្រទល់កម្ពុជាវៀតណាមកម្ពុជាវៀតណាមរវាងជាពិសេសគឺសម្រាប់ខេត្តរតនគិរីផ្ទាល់ឯដំចាទីមួយប្រជាពលរដ្ឋរបស់យើងហើយកងកម្លាំងយើងនៅទីនេះខ្ញុំសូមជម្រាបថានៅភូមិញ៉ាងយើងនេះមានភូមិមួយដែលគេហៅភូមិញ៉ាងបងប្អូនជនជាតិដើមភាគតិចជាមួយនឹងជនខ្មែរយើងទាំងអស់គ្នារស់នៅទីនោះតាំងតែពីដើមទីមកហើយទីតាំងនេះគឺជាព្រំដែនតែម្ដងបាទគឺជាខ្សែបន្ទាត់ព្រំដែនដែលខាងវៀតណាមសុំឲ្យយើងរំកិលចូលក៏ប៉ុន្តែយើងមិនអាចរំកិលចូលទេដោយសារពួកគាត់ជាភូមិកំណើតរបស់គាត់បាទហើយទីតាំងកន្លែងដទៃទៀតក៏អាចក៏មានដូចគ្នាដែរហើយខាងវៀតណាមនិយាយរួមខាងវៀតណាមបាននិយាយពីដែលយើងសង្កេតជាទូទៅគាត់ដូចជាមិនសូវមានដូចជាអត់មានភូមិមានផ្ទះដែលនៅជាប់ព្រំដែនទេអត់មានទេបាទបាទអត់មានទេលើកលែងតែផ្លូវយើងច្រកអន្តរជាតិអូយ៉ាដាវដែលយើងក៏មានខាងគេក៏មានតាមច្រកអញ្ចឹងផ្លូវធំអញ្ចឹងផ្លូវជាតិអញ្ចឹងតែបើថាឲ្យតាមនេះអត់មានទេមានតែចំការបាទភាគច្រើនខាងវៀតណាមគាត់សម្បូរចំការហើយខាងយើងក៏ដូចគ្នាដែរចំការនិងផ្ទះប្រជាពលរដ្ឋនៅតាមព្រំដែនបាទអញ្ចឹងពួកគាត់នៅទីនេះអញ្ចឹងក៏យើងអាចទៅសួរពួកគាត់បានថាដីគាត់នៅតាណាឲ្យគាត់ចង្អុលបង្ហាញតាំងពីដូនតារបស់គាត់បាទចាស់ទុំនៅទីនោះគាត់អាចធ្វើសាក់សែងនៅទីនេះបានទាំងអស់បាទសាក់សែងនៅទីនេះបានទាំងអស់ដូច្នេះអត់មានការបាត់បង់ទេបងប្អូនបាទជើងមកមើលប្រសិនបើកលែកទៅមើលខ្សែផ្លូវតភ្ជាប់វិញថាតើមកដល់ពេលនេះការតភ្ជាប់ផ្លូវកម្មនីគមកវ៉ាត់ព្រំដែនវិញយើងបានស្ថាបនាបែបណាដែរអំទន្ទឹមនឹងបោះបង្គោលព្រំដែនដែលតាំងពីកំពូលមុំ3កន្ទុយនេះរហូតមកដល់ច្រកទ្វារអូរ៉ាអូយ៉ាដាវយើងមាន30បង្គោលព្រំដែនធំធំចា៎ត្រាប់នោះវានៅមានចន្លោះនោះទៀតបាទព្រោះអីធម្មតាប្រគពីបង្គោលមួយទៅបង្គោលមួយវាមានរយៈឆ្ងាយអញ្ចឹងទៅអញ្ចឹងគេអាចមានអាបោះអាសັບមួយទៀតអាសັບគោលនឹងមួយទៀតថា3 4អីតទៀតអញ្ចឹងនេះមានបង្គោលព្រំដែនហើយបន្ទាប់មកកងវិស្វកម្មនៃកងយុទ្ធពលខេមរៈភូមិន្ទបានកសាងផ្លូវកវ៉ាត់ព្រំដែននេះបាទនេះជាប័ណ្ណបញ្ជារបស់សម្ដេចតេជោបាទឲ្យធ្វើផ្លូវកវ៉ាត់ព្រំដែនបាទយើងមិនមែនធ្វើលបយើងណាស់តែធ្វើលបធ្វើមិនកើតទេមានតែផ្លូវហ្នឹងហើយហើយខាងវៀតណាមក៏គឺធ្វើឃើញមានឃើញធ្វើផ្លូវបេតុងរបស់គេមួយដែរនៅខាងគេនោះបាទក៏ឡងមកខ្ញុំសូមជម្រាបថាដែលយើងដើរដែលកងយុទ្ធពលដែលវរៈព្រំដែនរបស់យើងហ្នឹងណាសុំផ្លូវខាងវៀតណាមដើរជាមួយទេដើរដែលប្រិនបាត់តែយើងអត់ទាន់យើងអត់ទាន់មានផ្លូវបាទយើងសុំគេដើររសាខាងយើងវាព្រៃហើយវាមានទឹកវាមានអីអញ្ចឹងដល់រដូវវស្សាបើរដូវប្រាំងអត់ទេយើងអាចដើរបានបាទផ្លូវដើរបានសុំគេហើយគេក៏អនុញ្ញាតឲ្យយើងដែរតែឥឡូវវៀតណាមជប់ឲ្យហើយបើខ្លាចថាយើងនឹងគិតថាផ្លូវនឹងផ្លូវរួមបាទគិតថាផ្លូវរួមបាទហើយអញ្ចឹងឯងបានយើងឥឡូវនឹងជំរុញនៃការធ្វើផ្លូវតាមព្រំដែននេះជាពិសេសខាងព្រះព្រំដែនយើងធ្វើផ្លូវត្រាស់សេនឹងផ្លូវអីហ្នឹងតាមជំនួយតាមអីបរិរដ្ឋបាលលោកបានជួយមកកន្លងមកនេះក៏យើងធ្វើផ្លូវនឹងបន្ថែមទៀតត្រាស់សេតាមផ្លូវដែលបងប្អូនដែលមានប៉ុស្យាមហ្នឹងណាបាទពីចន្លោះពីប៉ុស្មួយទៅប៉ុស្មួយបាទហើយជាពិសេសបើផ្លូវរបស់វិស្វកម្មយើងធ្វើបានដូចជាក្នុងរង្វង់60ទៅ70គីឡូម៉ែត្រហើយពីចំណុចច្រកទ្វារអូយ៉ាដាវអន្តរជាតិទៅលើទៅចំណុចទី1បង្គោលលេខទី1បាទចា៎អញ្ចឹងនេះគឺជាផ្នែកមួយដែលយើងអាចបញ្ជាក់ថាព្រំដែនរបស់យើងកម្ពុជាវៀតណាមគឺបានបង្កើតបាននៅព្រំដែនមួយដែលច្បាស់លាស់ហើយចា៎ប៉ុន្តែទន្ទឹមនោះសកម្មភាពនៃការរស់នៅរបស់បងប្អូនប្រជាប្រដ្ឋព្រំដែនវិញតើមានសុខសวัสดิភាពទេតើមានបង្កជាហិង្សាឬក៏ការឈ្លោះទាស់តែងគ្នារវាងប្រជាប្រដ្ឋកម្ពុជាវៀតណាមដែលធ្វើឲ្យប្រជាប្រដ្ឋនៅតំបន់ព្រំដែនពិបាករស់នៅទេឬក៏យ៉ាងណាដែរអាយដមមិនដែលមានទេមិនដែលមានចំនួនខ្ញុំសូមជម្រាបថាមិនដែលមានចំនួនទេលើកលែងតែម្ដងគត់ដែលខាងដីចំការវៀតណាមយើងមានស្រះ2ចា៎បាទស្រះហ្នឹងយើងតែនៅជាមួយគ្នារវាងវរៈព្រំដែនយើងហើយខាងគេ
បន្ទាប់មកតែដីនេះជាដីចំការរបស់ខាងវៀតណាមគាត់ចាក់ដីលយគាត់ដាច់ចាក់ដីលយចូលណាក៏ប៉ុន្តែយើងប្រឆាំងដាច់ខាតបាទប្រឆាំងដាច់ខាតមានតែករណីម្ដងនឹងគាត់ហើយគេក៏ស្ដារនឹងចេញបាទស្ដារទឹកចេញវាជាចរន្តទឹកហូរបាទអញ្ចឹងទេសុំបីតែកូនស្រះមួយដែលគេធ្វើចំការនឹងគេមិនចាក់ដីសុំទោះគ្រាន់តែគៀដីដើម្បីដាំដុះនោះណាហើយគេកាត់ដាំដុះមកដល់ជើងអាជើងស្រះនឹងក៏យើងហាមគាត់មិនឲ្យមានការដាំដុះនៅទីនោះដែរភ្លាមៗដែរភ្លាមភ្លាមដែរបាទការនោះមានទំនាស់គ្នាច្រើនដែរបាទយើងប្រឆាំងដាច់ខាតយើងថារក្សាព្រំដែនឲ្យនៅស្ថានភាពដើមពួកកន្លែងនឹងកាលនោះយើងអត់ទាន់បោះបង្គោលហើយគេមកដល់ពេលឥឡូវនេះគឺគេយល់ព្រមហើយទីតាំងនោះគឺនៅធម្មតាអញ្ចឹងហើយជាប្រវត្តិតអ្នកតំណងឲ្យធម្មតាបាទបាទគណៈធ្វើចំការគេឃើញគ្នាទៅវិញទៅមកទេទាំងយើងទាំងគេហ្នឹងបាទហើយខាងវរៈព្រំដែនយើងហើយខាងកងទ័ពដូចជាខាងតំបន់5របស់គេហ្នឹងក៏ភូមិភាគ5របស់គេហ្នឹងក៏បានឃើញគ្នាទៅវិញទៅមកអញ្ចឹងនិយាយរួមកម្លាំងទាំងសងខាងនេះគឺគាត់លេងកីឡាជាមួយគ្នាហ្នឹងនៅតាមព្រំដែនព្រោះគាត់ទទួលស្គាល់សងខាងលេងកីឡាជាមួយគ្នាជុំការគាត់មានពិធីជប់លៀងអីសួរសុខទុក្ខគ្នាទៅវិញទៅមកខ្ញុំគិតថាការដែលយើងចូល CLV នេះគឺជាការដែលយើងរក្សាបាននៅព្រំដែនទៅវិញទេគេទទួលស្គាល់យើង4ខេត្តចូលដែលអភិវឌ្ឍតំបន់ត្រីកោននេះជាមួយវៀតណាម5ខេត្តជាមួយនឹងឡាវ4ដែរបាទអញ្ចឹងគេស្គាល់ហើយព្រំដែនគេយ៉ាងម៉េចព្រំដែនយើងយ៉ាងម៉េចតំណឹងឲ្យដែលបញ្ជាក់ច្បាស់លាស់បាទហើយយើងមានគណៈកម្មការជាតិព្រំដែនលោកតែងតែបើមានបញ្ហាខាងវៀតណាមណាសូម្បីតែវៀតណាមដែលបង្គោលព្រំដែនត្រេតបាទត្រេតបើយើងឃើញមុនយើងរាយការណ៍ទៅខាងវៀតណាមយើងរាយការណ៍ទៅគណៈកម្មការព្រំដែនបើវៀតណាមឃើញមុនគេរាយការណ៍ដូចគ្នាមកយើងហើយរាយការណ៍ទៅគណៈព្រំដែនដើម្បីទៅថ្នាក់ជាតិរៀងខ្លួនដើម្បីសុំធ្វើការជួសជុលបាទបងប្អូនគិតមើលគ្រាន់តែរឿងត្រេតឬក៏ដីហូរបាក់អីបន្តិចតួចប្រេះអីបន្តិចតួចយើងជួនដំណឹងគ្នាទៅវិញទៅមកហើយយើងរួមគ្នាកាលបរិច្ឆេទនៃការជួសជុលអញ្ចឹងនៅពេលជួសជុលនោះគឺយើងនៅទាំងអស់គ្នាជាសាក្សីបាទចូលរឿងអីយើងត្រូវបាត់បង់ទាំងណាចាក្រៅដែលមិនបាត់បង់ផ្ទុយពីអ្វីដែលជាការលើកឡើងរបស់ជនមួយក្តាប់តូចឬក៏មានការភ័ន្តច្រឡំទៅចោះពីបងប្អូនប្រជាពលរដ្ឋដែលគាត់ឮគាត់បារម្ភគាត់ថាគាត់ស្រឡាញ់គេក៏ខ្លាចបាត់បង់ប៉ុន្តែផ្ទុយពីនឹងអ្វីដែលជារូបភាពយើងទទួលបានលទ្ធផលនិងផលប្រយោជន៍ដែលទទួលបាននៅក្នុងកិច្ចសហប្រតិបត្តិការត្រីកោណអភិវឌ្ឍ CLV ជាពិសេសគឺសម្រាប់ខេត្តរតនគិរីផ្ទាល់បាទសូមអរគុណបងប្អូនបើមានប្រវត្តិធ្លាប់មកខេត្តរតនគិរីនេះមុនឆ្នាំ2012ញឹមខ្ញុំណោះមកមុនចាញឹមខ្ញុំតើអញ្ចឹងបងប្អូនច្បាស់ជាមិនបាច់ឲ្យខ្ញុំបកស្រាយទេខ្ញុំសូមជម្រាបថាបងប្អូនដែលមកខេត្តរតនគិរីនេះមុនឆ្នាំ2012បាទគឺបងប្អូនមិនបាច់ឲ្យខ្ញុំបកស្រាយបងប្អូននឹងយល់ដោយខ្លួនឯងគេនិយាយថាខេត្តរតនគិរីជាខេត្តដីស្អិតពាក្យថាដីស្អិតនេះមិនមែនដីយើងចេះវាស្អិតជាប់ផងអីទេមិនប៉ុន្តែចង់ទៅវិញទេមិនចង់មកហើយបើមកហើយក៏មិនចង់ទៅវិញពិបាកទៅវាពិបាកទៅចា៎បើយើងធ្វើដំណើរតាមផ្លូវគោកកាត់តាមកាចេះកាត់តាមស្ទឹងត្រែងផ្លូវជាតិលេខ78នេះគឺតបប្រើរយៈពេល3ថ្ងៃទៅ4ថ្ងៃបានអាចមកដល់ខេត្តរតនគិរីបាទហើយមួយទៀតផ្លូវអាកាសគេអាចធ្វើដំណើរតាមផ្លូវអាកាសពីដើមស្អីយន្តហោះរុស្ស៊ីនោះអាចងាល់នោះបាទយន្តហោះទូនោះនឹងហើយអានោះនឹងហើយគេធ្វើដំណើរពីភ្នំពេញមកចុះនៅពលានយើងនេះហើយមុនចុះពលានទៅដេញគូដេញសាទចេញសិនបាទយន្តហោះចុះបានហ្នឹងហើយមួយទៀតផ្លូវមួយទៀតគឺគេធ្វើដំណើរតាមវៀតណាមបាទគេតាមច្រកប្រវត្តិអីចឹងទៅបាទហើយបានគេវៀងចូលខេត្តនៅវៀតណាមហើយបានគេចេញមកឆ្លងកាត់ខេត្តយាឡាវៀតណាមហើយបានចូលមកយើង
បាទអញ្ចឹងទេវាមិនមែនជាការស្រួលទេបងប្អូនគ្រាន់តែខ្ញុំលើកតែបញ្ហាហេដ្ឋារចនាសម្ព័ន្ធផ្លូវនេះគឺបងប្អូនយល់ថាតើវាពិបាកយ៉ាងណាក្រោយពីការចូលការអភិវឌ្ឍ CLV នេះ CLV នេះយើងឃើញថាមានការអភិវឌ្ឍច្រើនយើងមិនកិច្ចព្រមព្រៀងដែលមានការផ្ដួចផ្ដើមដោយសម្ដេចតេជោសម្ដេចតេជោលោកមានទស្សនវិស័យខ្ពស់ដែលចង់ឲ្យមានការអភិវឌ្ឍនៅតំបន់ភូមិភាគឥសាននេះបាទពួកអីតំបន់នេះយើងដឹងស្រាប់ហើយជាតំបន់ឆ្ងាយហើយជីវភាពជីវពលរដ្ឋរបស់យើងនៅមានកម្រិតសិទ្ធិភាគច្រើនបងប្អូនជនជាតិដើមជនជាតិភាគដើមភាគតិច 65% បាទ 65% អញ្ចឹងហេដ្ឋារចនាសម្ព័ន្ធមិនមានទេបើនិយាយពីក្រុងបានលុងយើងនេះបើជារដូវប្រាំងវិញគឺដីហុយបាទយើងមិនអាចស្លៀកពាក់អីចេះបានតាទេពណ៌នេះបានកន្លងមួយដីពណ៌ចម្រុះមកហើយបាទមើលមុខគ្នាមិនឃើញទេបាទបើថាម៉ូតូវិញបើថាឡានមើលលេងយល់ហើយផ្លាក់លេខអីនេះបាទហើយមើលរដូវវស្សាវិញគឺភក់ប្រឡាក់ពេញទាំងអស់តាំងចុងសក់ដល់ចុងជើងលោកដំមន្ត្រីរាជការយើងថាជួនកាលខ្លះដល់ភ្លៀងខ្លាំងពេកមិនធ្វើការអត់កើតទេបាទរហូតដល់ពេលហ្នឹងទៀតណាអញ្ចឹងយើងឃើញហេដ្ឋារចនាសម្ព័ន្ធក្នុងក្រុងរបស់យើងមានការលំបាកណាស់មុនឆ្នាំ2010 2016 2012នេះនឹងហើយយើងចូលយើងមិនឆ្នាំ1999បាទបាទ CLV នេះបង្កើតឡើងនេះកម្រិត5របស់សម្ដេចនេះបាទហើយជួយបើកម្រិតរួចដល់របស់សម្ដេចហើយរឿងអីទៅយើងធ្វើឲ្យបាត់បង់ទឹកដីបាទហើយលោកជាប្រមុខដឹកនាំបាទលោកប្រឹងតស៊ូយកជីវិតជាដើមទុនពីសម័យប៉ុលពតដែលយើងស្គាល់ហើយក្រោយប៉ុលពត74យើងដឹងថាតើប្រទេសជាតិយើងវាខ្ទេចខ្ទាំយ៉ាងណាហើយហើយយើងប្រៀបធៀបពីពេលហ្នឹងមកដល់ឥឡូវតើវាខុសគ្នាយ៉ាងម៉េចមេឃហើយនដីហើយខ្ញុំសូមជម្រាបថា CLV នេះមានសារៈសំខាន់ណាស់បងប្អូនបងប្អូនខ្ញុំឃើញក្នុង Facebook សូមឲ្យចាក់ចេញបងប្អូនគិតមើលការអភិវឌ្ឍ CLV នេះมันខុសពីយើងចូលអាស៊ានទេកាលណាចូលអាស៊ានគឺជាច្រកអន្តរជាតិដែលយើងដើរទៅក្រៅធ្វើឲ្យគេគ្រប់គ្រងយើងធ្វើឲ្យយើងគ្រប់គ្រងគេហើយយើងមានសម្លេងមានអំណាចនៅក្នុងយើងជាសមាជិកមួយមិនអញ្ចឹងបាទថាសមាជិកមួយมันយល់ព្រមក៏វាមិននេះដែរហ្នឹងឬមួយចង់និយាយថាវាអភិវឌ្ឍស្រីគ្នាទេបាទហើយនៅលើពិភពលោកនេះហើយនៅអាស៊ីយើងនេះមិនចឹងមានថៃមានម៉ាឡេមានឥណ្ឌូនេស៊ីមន្ត្រីកោនរបស់គ្នាហើយគេ30ឆ្នាំហើយបាទគេ30ឆ្នាំហើយហើយមានដូចជា4ទៀតណោះចាក់តុទៀតណោះចាបាទចាក់តុពីគេមានព្រំដែនជាប់គ្នាចឹងគេព្យាយាមបង្កើតកិច្ចសហប្រតិបត្តិការបាទដូចជាសិង្ហបុរីម៉ាឡេឥណ្ឌូនេស៊ីហើយដូចមានស្អីមួយទៀតនោះគេអ្នកដែលនៅចិត្តគ្នាណាបាទបាទព្រំដែនចិត្តគ្នាគេធ្វើហើយវាអត់ពាក់ព័ន្ធបូរណភាពទឹកដីទេបងប្អូនកាលណាធ្វើនោះគ្រាន់តែយើងអភិវឌ្ឍខ្លួនឯងគេអភិវឌ្ឍខ្លួនទេតែគេហៅថាតបភ្ជាប់តបភ្ជាប់អារឿងធំធំបាទតបភ្ជាប់អីយើងបើកព្រំដែនតបភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធទូរគមនាគមន៍មិនអញ្ចឹងឯដើមកាត់ប្រសាទទីផ្លូវគមនាគមន៍យើងតបជាប់ទៅដូចជាឯកសម្ដេចថាប្តីរបស់មានសម្ដេចនាយករបស់មានប្រសាសន៍ហើយបើសិនជាយើងធ្វើផ្លូវតែយើងហើយធ្វើផ្លូវតែគេយើងចេញទៅណារួចវាជាប្រយ័ត្នចាឧទាហរណ៍នេះខ្ញុំមក A ហើយខាងវៀតណាមគេមក B ដល់ពេលមកដល់ចឹងចង់ចេញតំណែងទៅណាវិញចុះបើសិនជាយើងកិច្ចសហប្រតិបត្តិការយើងភ្ជាប់ចេះទៅភ្ជាប់គ្នាហើយអាចជាប់គ្នាណាដូចជាព្រំដែនទទួលស្គាល់ទាំងសងខាងបាទនេះទទួលស្គាល់ទាំងសងខាងសាងបងប្អូនអាហ្នឹងតបជាប់ឥឡូវឧទាហរណ៍នៅខេត្តរបស់យើងផ្លូវលេខ78នេះបាទពីបានលងទៅច្រកអន្តរជាតិអូយ៉ាដៅផ្លូវនេះជាផ្លូវសំខាន់សេដ្ឋកិច្ចរបស់ខេត្តរតនគិរីហើយទូទាំងប្រទេសយើងផងដែរទំនិញចេញចូលគឺតាមច្រកនេះទៅច្រកទៅវៀតណាមទៅចិនទៅកំពង់ផែនៅខាងវៀតណាមហ៎ព្រោះបើសិនជាគេចេញនៅពីយើងនេះទៅវៀតណាមទៅកំពង់ផែវាជិតជាងពីយើងទៅកំពង់សោមចា៎បាទព្រោះឲ្យមានក្រុមហ៊ុនចេញដំបងនៅយើងនេះមានក្រុមហ៊ុន3 4ចេញដំបងដែលនៅនេះយានគឺចេញតាមច្រកហ្នឹងឯង
ហើយបើទៅចិនស្រួលទៀតមានក្រុមហ៊ុនចិនដែរចំការចេចេងបងចាចេះបើអត់ផ្លូវហ្នឹងបងលឿនបើអត់ផ្លូវហ្នឹងគាត់មិនឲ្យគាត់ធ្វើដំណើរមករហូតដល់កំពង់សោមមិនកើតបាទបាទវិញយកគេមកអត់តែគេចំណាយលុយដែលធ្វើដំណើរហ្នឹងណាអញ្ចឹងគឺផលិតផលរបស់គេចេងរបស់គេគឺគេវាយជាកុងតឺន័រហ្នឹងគឺគេចេញតាមច្រកទ្វារអន្តរជាតិហ្នឹងហើយនឹងហើយគេឆ្លងកាត់វៀតណាមទៅដល់កំពង់ផែវៀតណាមទៅចិនបាទហើយនៅទៅច្រកផ្សេងផ្សេងលើភពលោកអញ្ចឹងវាមានសារៈសំខាន់ណាស់ហើយក្រោយពីហ្នឹងមកហេដ្ឋារចនាសម្ព័ន្ធនៅក្នុងក្រុងបានលុងនិងទីប្រជុំជនស្រុកទាំង9នេះបងប្អូនមានការរីកចម្រើនបាទមានការរីកចម្រើនបាទស្អីក៏ដោយការវិនិយោគបាទការវិនិយោគគាត់ថាវិនិយោគនៅលើវិស័យកសិកម្មនេះ27ក្រុមហ៊ុនធំធំនៅក្នុងខេត្តរតនគិរីនៅក្នុងខេត្តរតនគិរីមានអ្វីខ្លះដែរដល់ប្រភេទក្នុងហ្នឹងឥឡូវខ្ញុំនិយាយតែកសិកម្មចុះចាកសិកម្មហ្នឹងវាមានកស៊ូបាទវាមានចេកអំបូងបាទវាមានផលិតផលអីផ្សេងផ្សេងទៀតដែលពាក់ព័ន្ធនឹងកសិកម្មនេះវាមានកសិកម្មដែរកសិកម្មអានោះសិតបាទប្រចាំទីណាអានឹងបាទក្រុមហ៊ុនដូចជាគាត់មិនសូវដាំចាន់ទីទេច្រើនតែបងប្អូនប្រជាពលរដ្ឋយើងឯងតែបងប្អូនប្រជាពលរដ្ឋនេះដាំចាន់ទីរហូតដល់60000ជាង60000កន្លះជាងបាទបាទហិកតានឹងហើយជាអធិរាជនៃគ្រាប់ស្វាយចាន់ទីដែលសម្ដេចលោកថាប្រទេសខ្មែរយើងនឹងលេខ1លើពិភពលោកក្នុងការនាំចេញស្វាយចាន់ទីគឺក្នុងខេត្តខ្ញុំនឹងហើយ70000ហើយបើកៅស៊ូវិញយើង70000កៅស៊ូជាង70000ហិកតាកៅស៊ូជាង70000ហិកតានឹងខាងក្រុមហ៊ុនហ្នឹងហើយពេញធ្វើក្រុមហ៊ុនហ្នឹងហើយដែលគេអភិវឌ្ឍសំខាន់ផុតលើកៅស៊ូទៅលើការចិញ្ចឹមសត្វជាពិសេសគោឥឡូវគឺខាងក្រុមហ៊ុនមួយនោះគាត់បានដូចជា15000ហើយគេនឹងបន្តឲ្យបាន100000ក្បាលហើយនឹងចេញបងលឿងបាទអញ្ចឹងនៅក្នុងហ្នឹងវាមានក្រុមហ៊ុនវៀតណាមច្រើនជាងគេវាមាន13ក្រុមហ៊ុនបាទខ្មែរយើងមាន10ក្រុមហ៊ុនបាទចិនមាន3ក្រុមហ៊ុនបាទហើយឥណ្ឌាមាន1ក្រុមហ៊ុនបាទ27មានទាំងឥណ្ឌាមានទាំងចិនមានឥណ្ឌាទៀតចាបើនិយាយពីរ៉ែក្រុមហ៊ុនរ៉ែមានដល់ដែលរុករោរ៉ែណាណារ៉ែលោហៈមានតាំងពីសិង្ហបុរីមានតាំងពីកាណាដាមានតាំងពីអូស្ត្រាលីចាបាទមានចិនតែអត់មានវៀតណាមទេនឹងរុករោរ៉ែហើយយើងក៏មានរុករោរ៉ែជាក្រុមហ៊ុននៅក្នុងស្រុកយើងផងដែរដូចជាខ្សាច់ដូចជាថ្មសំណង់បាទឯនោះថ្មអាមានខ្មែរយើងជាមួយនឹងចិនអីចឹងនឹងបើនិយាយពីក្រុមហ៊ុនហើយវាមានអ្នកមកវិនិយោគខាងផ្នែកទីស្ចរមានអីជាបន្តបន្តដោយសារយើងហេដ្ឋារចនាសម្ព័ន្ធរបស់យើងច្រើនអញ្ចឹងទេយើងគិតមើលការអភិវឌ្ឍយើងហើយជាបន្តបន្តជាបន្តបន្តបងប្អូនវាមិនបានដូចយើងមិនជប់ណាស់ឯងពេលទេមិនជប់ទេក៏ប៉ុន្តែអ្វីអស់នេះគឺជាការខិតខំរបស់រាជរដ្ឋាភិបាលមិនមែនខ្ញុំអួតទេបងប្អូនអញ្ជើញមកចុះបងប្អូនឆ្ងល់អីសួរខ្ញុំក៏បានដែរសួរសហការីខ្ញុំក៏បានដែរបាទគ្រាន់ថាខ្ញុំនិយាយហើយវាមានតក់វាមាននៀលវាមានតិចតួចមិនល្អមានអីខ្ញុំទទួលស្គាល់ហើយក៏ប៉ុន្តែអ្វីដែលជារួមចង់និយាយថាដូចសម្ដេចលោកមានប្រសាសន៍ថាកុំឲ្យមើលព្រៃម្ដងនោះណាឲ្យមើលព្រៃទាំងមូលបាទបងប្អូនដើមឈើមួយដើមតែមើលព្រៃទាំងមូលចាអញ្ចឹងទេមានអីបងប្អូនឥឡូវស្អីខ្លះយើងនៅទីនេះយើងមានជាពិសេសយើងមានសក្តានុពលទៅលើវិស័យកសិកម្មដូចខ្ញុំរៀបរាប់ហ្នឹងហើយនឹងវិស័យទេសចរដែលសំខាន់ហើយវិស័យមួយទៀតរ៉ែធនធានអីចឹងណាបាទអញ្ចឹងយើងនេះសក្តានុពលធំណាស់បងប្អូនចា៎ហើយសម្ដេចឥឡូវលោកក៏បានជំរុញឲ្យមានការវិនិយោគទាំងបរទេសទាំងខ្មែរយើងបាទឲ្យអ្នកដែលមានធនធានហ្នឹងឲ្យរុញមកវិនិយោគនៅយើងនេះឲ្យកាន់តែថែមទៀតសម្រាប់អភិបាលខេត្តត្រៀមស្វាគមន៍បែបអូស្វាគមន៍ខ្ញុំសប្បាយមែនទែនចា៎បាទឥឡូវសម្ដេចលោកចេញជាគោលការណ៍ឲ្យកសាងផ្លូវជាតិពីបានលុងនេះទៅមុំ3កន្ទុយនេះ
ចម្ងាយ169គីឡូម៉ែត្រមានសារៈសំខាន់អីដល់អូសំខាន់ណាស់បាទសំខាន់ណាស់លោកស្រីផ្លូវនេះឆ្លងកាត់ត្វែងឆ្លងកាត់ត្វែងហើយទៅកន្ទុយនេះនេះកាលណាយើងមានផ្លូវនេះទី1យើងស្រួលដល់កម្លាំងរបស់យើងដែលធ្វើការយាមល្បាតឯងទាំងអស់ទី2សំខាន់ប្រទេសចរទេសចរខ្ញុំជឿថាទេសចរមកខេត្តរតនគិរីនឹងចំណាយពេល3ថ្ងៃទី1គាត់មកពីក្រមមកសម្រាប់នៅទីក្រុងបានលុងរបស់យើងបាទនៅទីនេះរមណីយដ្ឋានអីមួយថ្ងៃបាទអញ្ចឹងគាត់គេងមួយយប់ស្អែកឡើងក៏ធ្វើដំណើរទៅកន្ទុយនេះអញ្ចឹងគាត់អាចនឹងសម្រាប់នៅកន្ទុយនេះហើយសម្រាប់នៅកន្ទុយនេះមួយយប់អញ្ចឹងស្អែកឡើងគាត់ដើរលេងហើយនឹងគាត់ត្រឡប់មកវិញគាត់ទៅមើលអាព្រំដែនដែលមុំ3នេះណោះកម្ពុជាវៀតណាមឡាវណោះស្អាតណាស់ហើយទីតាំងហ្នឹងកម្ពស់ដូចជា1000ជាងម៉ែត្រណោះអញ្ចឹងទៅវាអាកាសធាតុល្អត្រជាក់ហើយគេហៅថាភ្នំគេហៅថាសមុទ្រភ្នំសមុទ្រពពកសមុទ្រឈើបាទនៅទីនោះបាទហើយការធ្វើដំណើរតាមផ្លូវយើងនឹងសប្បាយរីករាយដែលឆ្លងកាត់ឧសៀនជាតិវរៈជ័យបាទឧសៀនជាតិវរៈជ័យហើយបងប្អូននឹងឃើញឧសៀនជាតិវរៈជ័យតើដំឈើយ៉ាងម៉េចអីយ៉ាងម៉េចពេលដែលខ្ញុំទៅឈរនៅមុំ3នោះខ្ញុំមើលមកតំបន់យើងព្រៃភ្នំរបស់យើងស្អាតណាស់បងប្អូនស្អាតណាស់បងប្អូនមកបងប្អូននឹងចាប់អារម្មណ៍នៅទីនេះហើយឥឡូវនេះមានក្រុមហ៊ុនមួយគាត់ថាគាត់នឹងនៅពេលដែលផ្លូវនេះរៀបចំគាត់នឹងរៀបចំធ្វើទីក្រុងទំនើបបាទទីក្រុងទំនើបនៅស្រុកតាវែងចា៎អញ្ចឹងគេមានវិនិយោគគេចាត់គេចាប់អារម្មណ៍ហើយបាទបំអ្នករតនគិរីបាទបាទបាទគឺជាអ្នកវិនិយោគក្នុងស្រុករបស់យើងបាទគាត់បានខ្សឹបប្រាប់ខ្ញុំរួចហើយបាទបាទនឹងកំពុងតែធ្វើផ្លូវគាត់នឹងកំពុងរៀបចំនៅធ្វើទីក្រុងទំនើបចឹងទៅបងប្អូននឹងឥឡូវអត់មានអីដាច់សង្វែងទៀតទេរតនគិរីនេះបងប្អូនបាទខ្ញុំនិយាយអត់មិនក៏និយាយមិនអស់ដែរមានថាបងប្អូនមកមើលដោយផ្ទាល់ចុះហើយឥឡូវនេះខ្ញុំនឹងរៀបចំខិតខំឲ្យលម្អនៅទីនេះបឹងកសាយនេះបាទបងប្អូននឹងអមទូកនេះជួយមកទាំងអស់គ្នាមកដើម្បីអបអរសាទរបុណ្យអមទូកឲ្យមើលសមិទ្ធផលនៅក្នុងខេត្តរបស់យើងខ្ញុំឲ្យបងប្អូនអាចឆ្លៀតពេលទៅមើលច្រកអន្តរជាតិអូយ៉ាដាវពីនេះទៅ70គីឡូហើយអាចទៅមើលព្រំដែនហើយក៏អាចអញ្ជើញទៅសួរសុខទុក្ខបងប្អូនយើងវរៈព្រំដែនដែលលោកនៅតាមប៉ុស្តិ៍នីមួយនោះបាទថាលោកកំពុងធ្វើអីបាទលោកមានជីវភាពអីយ៉ាងម៉េចអានោះលោកលះបង់បែបណាបាទលះបង់បែបណាការការពារជាតិការពារទឹកដីនេះបាទអញ្ចឹងបងប្អូនឃើញបងប្អូនយល់បងប្អូនឃើញបងយើងបងប្អូនយល់ហើយផ្លូវនេះយើងក៏បានធ្វើជាបន្តបន្តឲ្យនៅតាមព្រំដែននេះយើងនឹងខិតខំបន្តទៀតបាទខិតខំបន្តទៀតឲ្យបានច្រើនអៃដមក្នុងនោះដែរដោយសារតែបងប្អូនប្រជាពលរដ្ឋមួយផ្នែកគឺថាគាត់នៅតែស្ដាប់ការញុះញង់ដោយសារគាត់មិនមែនចោររដ្ឋាភិបាលតែគាត់បារម្ភប៉ុន្តែក្រុមមួយក្តាប់ទៀតនោះគឺថាគាត់មិនខ្វល់ពីការបកស្រាយការបំភ្លឺរហូតដល់ស្នាក់សម្ដេចថាប្តីលោកបានមានប្រសាសន៍ថាពុកខំតស៊ូអំបិលប្រហុកជាមួយនឹងប្រជាពលរដ្ឋយូរមកហើយមកដល់ពេលនេះពុកនឹងមិនឲ្យបាត់បង់ទឹកដីដែលអធិបតេយ្យភាពណាមួយជាដាច់ខាតនៅដរាបណាពុកនៅមានជីវិតសម្រាប់ឯកឧត្តមជាថ្នាក់ដឹកនាំខេត្តផ្ទាល់ដូចគ្នាថាតើក្នុងនាមជាថ្នាក់ដឹកនាំចង់ឃើញការបាត់បង់អញ្ចឹងទេឬក៏បដិញ្ញាបែបណាហើយឆ្លើយតបបំភ្លឺបច្ចៈបន្ថែមកាន់ឲ្យបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសលោកមានទំនុកចិត្តលើរាជរដ្ឋាភិបាលក៏ដូចជាអភិបាលខេត្តផ្ទាល់បាទបងប្អូនសូមបងប្អូនទុកចិត្តលើសម្ដេចដេជោចុះបាទទុកចិត្តលើសម្ដេចបវរធិបតីហ៊ុនម៉ាណែតចុះសម្ដេចដេជោលោកបានបដិញ្ញាចាត់រួចហើយបងប្អូនបើស្ដាប់នៅក្នុងកិច្ចប្រជុំចង្អៀតជាមួយលោកបានដឹងថាទឹកចិត្តស្នេហាជាតិរបស់លោកកម្រិតណាបាទកម្រិតណាបងប្អូនចកលយើងប្រាប់យើងផែនទីមើលស្អីយើងឲ្យមើលស្អីមើលស្អីជាពិសេសសម្ដេចលោកឲ្យមើលព្រំដែនចា៎បាទលោកថាឲ្យមើលព្រំដែននេះជាទឹកចិត្តរបស់លោកលោកប្រាប់ហើយលោកថាលោកនឹងរក្សាឲ្យបាន
ហើយយើងចូលរួមទាំងអស់គ្នាការពារទឹកដីរបស់យើងយើងធំដាស់យើងវាធ្លាប់មានប្រវត្តិសាស្ត្រហើយតែយើងក៏និយាយតាំងពីសម័យអាណានិគមបារាំងសម័យឥណ្ឌូចិននោះវាមិនមែនជាកំហុសរបស់យើងទេវាជាកំហុសរបស់អាណានិគមរបស់យើងទេយើងទទួលស្គាល់ទាំងអស់គ្នាតែប្រវត្តិសាស្ត្រនៅទីប្រវត្តិសាស្ត្រចាស់តែក្រោយពី7មករា79នេះបាទបងប្អូនដឹងស្រាប់ហើយតាមមកដល់ឥឡូវវារីកចម្រើនប៉ុណ្ណាហើយតំបន់ព្រំដែនដែលសម្ដេចលោកថានឹងคลายជាតំបន់ព្រំដែនដែលមានសង្គ្រាមមកឲ្យទៅជាព្រំដែនសន្តិភាពចា៎បាទសហប្រតិបត្តិការសេដ្ឋកិច្ចសន្តិសុខមិត្តភាពបាទលោកបង្កើតអាហ្នឹងមិនមែនស្រួលទេបងប្អូនមិនមែនស្រួលទេហ្នឹងឥឡូវព្រំដែនយើងទាំងអស់សន្តិភាពសហប្រតិបត្តិការជាមួយគ្នាបាទហើយរឿងអីឥឡូវបងប្អូនថាឥឡូវវាមិនអីទេចាំមើលគឺដល់50ឆ្នាំ50ឆ្នាំទៀតខ្ញុំថាឲ្យចុះយើងអត់មានកូនចៅយើងអត់មានទទួលចលួតលៀមរបស់យើងឥឡូវហ្នឹងការចុះបញ្ជីដីធ្លីជាប្រព័ន្ធគឺឥឡូវហ្នឹងយុវជនស្ម័គ្រចិត្ត700នាក់ក្នុងក្រុងខេត្តរតនគិរីរបស់យើងហ្នឹងកំពុងប្រឹងប្រែងក្នុងការចុះបញ្ជីដីធ្លីនេះដើម្បីកុំឲ្យមានទំនាស់បងប្អូនបាទចុះកាលណាចុះបញ្ជីដីធ្លីយើងមិនប្រថាត្រានឹងចុះហត្ថលេខាដល់អាជ្ញាធរយើងហើយចុះរឿងអីត្រូវដីនឹងត្រូវគេឥឡូវរឿងអីត្រូវដីនឹងដល់គេបើយើងមានប្លង់កម្មសិទ្ធិរឿងទៅហើយហ្នឹងបាទប្រជាពលរដ្ឋគាត់ស្គាល់ដីរបស់គាត់គាត់ធ្វើចំការរបស់គាត់ហ្នឹងបាទធ្វើស្រែរបស់គាត់ផ្ទះសំឡាញ់របស់គាត់រឿងអីទៅបាត់បង់ទៅណាអញ្ចឹងទេថ្នាក់ដឹកនាំរាជរដ្ឋាភិបាលក៏សួងដែនដីគោរពពាណិជ្ជកម្មហើយសម្ដេចបានដាក់ផែនការមកយើងនឹងកសាងដូចជាចូល5លានក្បាលដីនោះជាការប៉ັດនៅក្នុង5ឆ្នាំនេះបាទបាទក្នុង5ឆ្នាំនេះតែយើងបានជាងពាក់កណ្ដាលហើយបានជាងពាក់កណ្ដាលក្នុងការចុះនេះអញ្ចឹងនៅបន្តទៀតក្នុងការចុះឥឡូវនោះសរៈស្រាមណាស់បងប្អូនកាន់អាស្អីវោះវែងនឹងពេញតែព្រៃនោះដាក់ជីបាទបាទជីអឺវិញហើយរៀបការមកខ្ញុំជារៀងរាល់ថ្ងៃនេះមានរបាយការណ៍ជាទៀងទាត់ដែលយើងចុះបញ្ជីដីធ្លីនេះហើយចុះបញ្ជីដីធ្លីនេះបងប្អូនរហូតទៅដល់ព្រំដែនទៀតរហូតទៅដល់គេហៅថាតំបន់ដែលមិនទាន់និយាយគ្នាតំបន់ទួលតរហូតអស់នោះទេបងប្អូនថាអីចុះឲ្យខ្ញុំចុះឲ្យខ្ញុំទៅនោះតែចុះអស់មិនបើខាងវៀតណាមគេថាអត់ទេអាហ្នឹងនៅតំបន់សទេបាទអត់ទាន់គេហើយខាងវៀតណាមក៏ដូចគ្នាដែរអញ្ចឹងយើងនៅថាតំបន់សដែលតំបន់សវាក្នុងរង្វង់ប្រមាណ100ម៉ែត្រហ្នឹងដែលគេមិនឲ្យមានការឆ្លងទៅឆ្លងមកគឺរក្សានៅស្ថានភាពទៅដាក់អត់មានបកគោលឯដល់បាទបាទអត់មានបកគោលតែដល់មានបកគោលហើយយើងអាចធ្វើប្លង់ហើយអញ្ចឹងនៅតាមព្រំដែនយើងកំពុងរុញប្លង់ដីកំពុងអីហើយជាពិសេសទៀតសម្ដេចបានបកគោលដីតាំងពីសម្ដេចនៅជានាយករដ្ឋមន្ត្រីសម្ដេចតេជោលោកថាឲ្យពិនិត្យមើលដីនៅតាមព្រំដែនដែលអាចបង្កើតភូមិបានលោកថាសុំឲ្យកាត់ទៅឲ្យកងវរៈការពារព្រំដែននិងកងខេមរៈភូមិន្ទបាទគ្រួសារកងទ័ពឲ្យគាត់បង្កើតភូមិនៅទីនោះអញ្ចឹងភូមិវាមានផ្ទះសម្បែងវាមានដីចំការរបស់គាត់ដីកសិកម្មរបស់គាត់ដែលគាត់អាចរស់បានហ្នឹងហើយអញ្ចឹងវាមានស្អីវាមានមន្ទីរពេទ្យមានផ្លូវថ្នល់វាមានសាលារៀនមានដងទឹកមានអីហ្នឹងហើយមានផ្សារមានអីហើយខាងណានៅហ្នឹងហើយជាគេហៅថាសាក់សីរស់ហ្នឹងហើយជារបងព្រំដែនដ៏រឹងមាំរបស់យើងបងប្អូនបាទឥឡូវនេះខ្ញុំបានចុះហត្ថលេខាដីដូចជាចំនួន3កន្លែងហើយជូនទៅដល់ខាងវរៈព្រំដែនរបស់យើងខាងស្នងការនគរបាលខេត្តរបស់យើងដើម្បីឲ្យរៀបចំធ្វើម៉េចឲ្យមានការបែងចែកជាអង្គភាពការបែងចែកកន្លែងខ្លះអាចជាកន្លែងដែលបងប្អូនស្នាក់នៅអាចចិញ្ចឹមសត្វអាចធ្វើកសិកម្មនៅទីនេះក៏មកបងប្អូនពិបាកនឹងមកទីនេះបាទអញ្ចឹងទេយើងសិតមានយុទ្ធសាស្ត្រអស់ហើយណាបាទយុទ្ធសាស្ត្រនេះគឺយុទ្ធសាស្ត្រមុតស្រួចណាបងប្អូនមិនមែនបងប្អូនត្រឹមបងប្អូនថាស្គាល់ប៉ុណ្ណឹងទេថ្នាក់ដឹកនាំជាតិដែលយើងដឹកនាំប្រទេសនេះយើងដឹងលឿននឹង100ដងបងប្អូន
បាទយើងដឹងរឿងនឹងបណ្ដោយបងប្អូនយើងអ្នកធ្វើការផ្ទាល់នៅទីនេះបាទយើងមានសេនាធិការបាទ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 ហើយដោយសារស្ថានភាពវានៅតាមព្រំដែនបង្កើតភូមិដូចខ្ញុំនិយាយមិញហ្នឹងដោយសារស្ថានភាពយើងវាទឹកលិចផងវាភ្នំផងវាស្ថានភាពវាមិនស្មើមិនល្អប្រហែលទេអញ្ចឹងទេការធ្វើនេះវាអាចយឺតតិចក៏ប៉ុន្តែយើងមានទីកន្លែងរួចហើយបាទនឹងបងប្អូននឹងបន្តបន្តបន្តប៉ុននឹងអាចធ្វើកិច្ចការនេះបាទអៃដាមជាសំណួរចុងក្រោយដោយសារតែមានក្រុមមកក្តាប់តូចរត់ចោលស្រុកនៅតែចិញ្ចឹមចិត្តចង់បំផ្លាញជាតិរបស់ខ្លួនតាមរយៈការញុះញង់តាមរយៈការលាបពណ៌ប្រឆេះដុតកំហឹងបងប្អូនប្រជាពលរដ្ឋតាមដោយយករូបភាពរឿងវៀតណាមមកផ្សារភ្ជាប់ជានិច្ចម្ដងហើយម្ដងទៀតហើយមកដល់ពេលនេះក៏ដោយក៏គេនៅតែលើករឿងនឹងដែរ CLV មិនមែនមានតែកម្ពុជាវៀតណាមទេមានដល់ឡាវប៉ុន្តែមកដល់ពេលនេះអត់មានលេចលឺឈ្មោះឡាវទេនិយាយតែវៀតណាមដើម្បីប្រឆេះកំហឹងដែរអៃដាមមានអ្វីជាការកោតទោសឬក៏មានការបញ្ជាក់បែបណាប្រសិនបើមានការបង្កើតរូបភាពចង់ផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់នោះក្នុងនាមខ្ញុំជាអាជ្ញាធរដែនដីការពារប្រជាពលរដ្ឋការពារទឹកដីនៃខេត្តរតនគិរីរបស់យើងនេះនឹងការពាររាជរដ្ឋាភិបាលខ្ញុំសូមប្រឆាំងដាច់ខាតប្រឆាំងដាច់ខាតចំពោះការញុះអំពើញុះញង់ទាំងឡាយណាដែលពីខាងក្រៅមកខាងក្នុងខ្ញុំឲ្យខ្ញុំសូមអង្វរបងប្អូនឈប់ទៅដើម្បីបងប្អូនចង់បានអំណាចឬចង់បានអីមិនថារបស់បងប្អូននេះបងប្អូនត្រូវគិតឲ្យបានវែងឆ្ងាយនេះគឺជាតិរបស់យើងជាតិរបស់យើងបាក់បែកតាំងពីសម័យអង្គរមកច្រើនណាស់បងប្អូនកំនាំចលាចលបន្តទៀតបាទបងប្អូនឃើញចំណុចណាដែលមិនល្អបងប្អូនប្រាប់មកហើយមានហេតុមានផលមានសួរមានឆ្លើយបងប្អូនមិនមែនលាក់បាំងទេស្អីក៏មានដែរបងប្អូនហើយជាពិសេសដូចខ្ញុំនិយាយអញ្ចឹងឃើញម្ដងដែលស្ដាប់ឮ100ដង1000ដងមិនស្មើនឹងឃើញម្ដងទេអញ្ចឹងបងប្អូនមកឃើញមកម្ដងជា2ដងអញ្ចឹងបងប្អូនច្បាស់ជាមកម្ដងហើយ2ដង2ដងហើយ3ដងហ่ะខ្ញុំជឿថានឹងទឹកដីស្អិតនៅទីនេះហ่ะបាទអញ្ចឹងជឿមកអញ្ចឹងទេសុំគុំហើយបងប្អូនធ្វើដូចជាបងប្អូនធ្វើបាបយុវជនរបស់យើងពួកយុវជនរបស់យើងដូចកដាសអញ្ចឹងគាត់តែឃើញអញ្ចឹងឮសូរអញ្ចឹងរំលោភបូរណភាពដែនដីកាត់ទឹកដីឲ្យគេគាត់ក្តៅក្រហាយណាគាត់ខឹងណាបាទហើយខ្ញុំមិនបន្ទោសបងប្អូនដែលមានទឹកចិត្តស្នេហាជាទេតែបងប្អូននោះដែលកំពុងចាញ់បោកអ្នកដែលញុះញង់បាទបងប្អូនកំពុងចាញ់បោកញុះញង់អញ្ចឹងបងប្អូនត្រូវមានការពិចារណាឲ្យមែនទែនបាទតើគេនិយាយនេះពិតប្រាកដទេអញ្ចឹងបងប្អូនអាចថាហេមើលទៅមើលព្រំដែនតិចមើលវាដូចគេនិយាយទេលះបងរតនគិរីបើចង់មើលព្រំដែនជើញបាទជើញជើញគ្រប់ម៉ោងពេលវេលាឥឡូវធ្វើមកស្រួលតើបាទទាំងយប់ទាំងថ្ងៃឥឡូវគេធ្វើដំណើរតាមយប់វិញទេបាទតាមឡានឯកជនក៏បានតាមឡានក្រុងក៏បានបាទមកខេត្តរបស់យើងហើយស្រួលណាស់សវត្ថិភាពណាស់បងប្អូននៅទីនេះសវត្ថិភាពមែនទែនបងប្អូនជើញមកគឺអត់មានអីត្រូវលាក់បាំងទេបងប្អូនបាទគ្រប់អរគុណមែនទែនអៃដមមានអ្វីជាការបញ្ជាក់បន្ថែមអំពីវិធីបន្ថែមទៅដល់បងប្អូនប្រជាពលរដ្ឋការចូលរួមសហការសាមគ្គីភាពព្រោះដល់ពេលនេះកម្ពុជាយើងឈានដល់ដំណាក់កាលមួយទៀតឈានឆ្ពោះទៅកាន់ការអភិវឌ្ឍប្រទេសទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅត្រឹមឆ្នាំ2050ហើយជាចក្ខុវិស័យអត់នៅប៉ុណ្ណឹងទេ50ខ្លាយជាប្រទេសដែលមានចំណូលខ្ពស់ដូច្នេះអៃដមមានអ្វីជាការអំពីវិធីឲ្យមានការបង្រួបបង្រួមបន្តទៀតក្រមដំបូងនៃសុខសន្តិភាពបាទបងប្អូននេះគឺជាឱកាសរបស់ប្រជាពលរដ្ឋរបស់យើងគឺជាឱកាសជាតិរបស់យើងនៅក្រមម្លប់សន្តិភាពម្លប់សន្តិភាពនេះសន្តិភាពពិតប្រាកដបងប្អូនម្លប់សន្តិភាពពិតប្រាកដហើយលោកបងប្អូនធ្វើដំណើរទៅណាទៅណាគឺមិនមានបញ្ហាទេយប់ថ្ងៃបាទខ្ញុំមិនមែននិយាយអួតទេគ្រប់គ្នាធ្វើដំណើរទៅណាក៏បានរុស្សីធ្វើដំណើរមកយប់ខ្ញុំទៅណាយប់ថ្ងៃអត់មានបញ្ហាទេហើយមានការអភិវឌ្ឍខ្លាំងហើយបងប្អូនអភិវឌ្ឍមិនមែនខ្ញុំចេះតែថាទេបាទអភិវឌ្ឍហើយវិនិយោគក៏មកច្រើនដែរបាទអញ្ចឹងទេវាមានអត់អីលាក់បាំងទេបងប្អូនជឿមកចោះបាទហើយវាសុខសន្តិភាពហើយមានដូចសម័យពីដើមយើងទៅនេះទៅនោះអត់បានទេណា
បាទអត់បានទេណាអញ្ជើញមកចោះដោយសេរីមានសំណួរដោយសេរីចង់ឃើញអីមិនប្រកាសអីទៅណាក៏សួរតើវាមានតែត្រង់ទៅត្រង់មកទេបងប្អូនបាទត្រង់ទៅត្រង់មកទេខ្ញុំចង់បានប៉ុណ្ណឹងទេខ្ញុំក៏អាយុផ្នែកដែរក៏ចិត្តអត្រែដែរតែអ្វីដែលខ្ញុំចង់ឃើញដល់អត្រែទៅអង្គុយផឹកតែហើយមើលការអភិវឌ្ឍប្រទេសជាតិរបស់យើងហើយបងប្អូនក៏ដូចគ្នាដែរបងប្អូននៅក្រៅបងប្អូនក៏មានបងប្អូននៅក្នុងស្រុកបងប្អូនសួរបងប្អូននៅក្នុងស្រុកមើលសួរចាស់ទុំមើលបាទហើយទៅសួរព្រំដែនមើលសួរម្ចាស់ទឹកម្ចាស់ដីបងប្អូនភូមិនៅព្រំដែនតើគាត់បាត់បង់ទេបាទអញ្ចឹងទេយើងមានទាំងអស់ហ្នឹងហើយព្រំដែនក៏មានផ្លូវក៏មានរុញប្រជាពលរដ្ឋទៅទីហ្នឹងក៏មានកងកម្លាំងប្រដាប់អាវុធយើងយាមក៏មានអការដែលចុះបញ្ជីដីធ្លីជាប្រព័ន្ធជាអីនេះដើម្បីឲ្យមានប្លង់រឹងនេះយើងក៏មានមិនអញ្ចឹងយើងមានឧស្សាហ៍នារកការពារនៅក្នុងព្រៃហ្នឹងក៏មានបាទកម្លាំងកងទ័ពខេមរៈភូមិយន្តភូមិមិនរបស់យើងក៏មានលោកតែងតែចុះជាមួយគ្នាជាប់ជាប្រចាំមិនអញ្ចឹងបាទអាជ្ញាធរជាតិព្រំដែនលោកក៏មានកំពុងគិតគូណាបងប្អូនលើខ្វះគ្នាតែប្រមាណហ្នឹងហើយអានៅសល់យើងឥឡូវយើងដោះស្រាយបាន 84% ហើយនៅសល់ 16% ទេបាទអញ្ចឹងអ្នកអា 16% នេះបើយើងងាយស្រួលនឹងជាចោះអស់បាត់ទៅហើយបាទតែដោយសារនេះអាលើខ្វះគ្នានេះលើខ្វះគ្នាត្រឹម5ម៉ែត្រអី2ម៉ែត្រអីហ្នឹងបងប្អូនគឺនៅនឹងគៀមគ្នាហ្នឹងមេដឹកនាំកម្ពុជាមិនឲ្យយកស្រួលមិនឲ្យទេបាទហើយបើអញ្ចឹងហ្នឹងយើងបោះព្រំដែនតាំងពីដើមមកទេបើបងប្អូនថានេះហ្នឹងមិនអញ្ចឹងមកទៅឥឡូវហ្នឹងយើងសល់ប៉ុណ្ណឹងចាត់ទុកជាមោទនភាពជាតិរបស់យើងហើយបាទហើយសម្ដេចក៏លោកបានបន្តនៃកិច្ចការនេះជាពិសេសកិច្ចការព្រំដែនទាំងយើងទាំងឡាវទាំងថៃបាទឡាវថៃវៀតណាមនេះហើយព្រំដែនរបស់យើងនៅខាងឡាវយើងហើយអស់ហើយតាមពីប្រកូលលេខ099ដល់145ហើយហើយខាងវៀតណាមយើងប្រកូលលេខ1ដល់ប្រកូលលេខ30យើងនៅតែប្រកូលលេខ31ដល់39ទេដែលមិនទាន់ចរចាគ្នាដាច់នោះនឹងហើយក៏ប៉ុន្តែអត់អីទេបងប្អូនកំឡុងនៅពេលនឹងដីស្រែប្រជាពលរដ្ឋចំការគាត់ក៏នៅតែនឹងដែរឧស្សាហ៍នារកកាភៀននៅនឹងអីនៅនឹងទាំងអស់វាអត់មានអីទេនេះបើបងប្អូនចង់និយាយថាខ្លាចរឿងបាត់បង់ទឹកដីហើយបើរឿងថាស្អីវិនិយោគដីសម្បត្តិ99ឆ្នាំគឺអត់មានទេតែ50ឆ្នាំតែបងប្អូន50ឆ្នាំទេអត់មាន99ទេអញ្ចឹងវាហើយមានច្បាប់មានទម្លាប់ត្រឹមត្រូវអញ្ចឹងបងប្អូនខ្លាចបាត់បង់អីហើយនៅក្នុងដីសម្បត្តិដែលមានខាងវៀតណាមគឺវិនិយោគនឹងអត់មានកម្មកោវៀតណាមទេមានតែអ្នកបច្ចេកទេសបាទមានតែរដ្ឋបាលទេបាទបាទបាទហើយអ្នកបច្ចេកទេសក៏គេអត់ចង់នៅដែរបើគេនៅទី1ក្រុមហ៊ុនត្រូវចាយលុយគេច្រើនប្រាក់ខែទៅច្រើនព្រោះគេមកពីផ្ទះគេបាទមកសម្រាប់នៅនឹងហើយទី2គេត្រូវបង់ពន្ធចូលរដ្ឋយើងបង់ពន្ធចូលរដ្ឋយើងអាសភើការងារនោះហត្ថពលកម្មបរទេសបាទអូមិនធម្មតាទេបងប្អូនដូច្នេះគេចំណាយច្រើនជាងអ្នកបច្ចេកទេសនៅក្នុងស្រុករបស់យើងអញ្ចឹងគេបានបដិញ្ញាចិត្តហើយគេប្រាប់ខ្ញុំថាគេមានជំនាញប្រមាណ10អ្នក20អ្នកហ្នឹងបាទអញ្ចឹងគេថានឹងពង្វឹកដែលកូនខ្មែរយើងដែលចាញ់ពីដែលធីវេតនេះបាទយើងចាញ់ពីធីវេតប្រមាណនេះគេទទួលយកទាំងអស់បាទទទួលយកទាំងអស់ជួយគាត់បណ្ដោះបណ្ដាលរយៈពេលមាន2 3ខែ6ខែមានមួយឆ្នាំអីចឹងណាអញ្ចឹងគាត់ចាញ់ទៅគេឲ្យទៅ training ឲ្យទៅនៅកន្លែងគេនោះវឹកហាត់ការងារវឹកហាត់ការងារស្ទាត់ហើយគេឲ្យធ្វើការនៅនឹងនៅពេលដែលគាត់ស្ទាត់បច្ចេកទេសដែលគេបង្ហាត់បង្រៀនហើយគេដកខ្លួនចេញហើយអានេះយើងចង់និយាយយើងក៏ដូចគ្នាដែរហ្នឹងហើយវាគិតអត់មានខុសគ្នាទេបងប្អូនអញ្ចឹងវាអត់មានទេបាទវាអត់មានរឿងថាអូស្អីណាវៀតណាមបង្ហូរជនជាតិមកយើងមានតែអវេសឥឡូវច្រកទ្វារអន្តរជាតិវាមានតែចូលតែច្រកទ្វារអន្តរជាតិមួយទេក្រៅពីច្រកទ្វារអន្តរជាតិយើងអត់អាចឆ្លងបានទេទាំងយើងទាំងគេបាទទាំងយើងទាំងគេហើយឆ្លងច្រកអន្តរជាតិនេះតើតមានប៉ាសពតឬក៏មានគេហៅថាលិខិតបើកផ្លូវលិខិតបើកច្រកនោះណា
តែមានតែយើងជាមួយខេត្តរតនគិរីជាមួយនៅខេត្តយ៉ាឡៃតាពីនឹងគត់ព្រោះយើងមានកិច្ច MOU ជាមួយគ្នាទៅវិញទៅមកតែអាសបុតហ្នឹងគឺ28ថ្ងៃអាសបុតចេញចូលហ្នឹងអញ្ចឹងយើងចុះហត្ថលេខាវ៉ៃត្រាឲ្យខ្មែរយើងដែលចូលទៅសួរសុខទុក្ខព្យាបាលជំងឺឬក៏ទៅទេសចរនៅខាងវៀតណាមហ្នឹងយើងវ៉ៃឲ្យ28ថ្ងៃវីសាខាងវៀតណាមក៏ដូចគ្នាវ៉ៃឲ្យ28វីសាដូចគ្នាបាទ23ថ្ងៃដូចគ្នាអញ្ចឹងអនុវត្តច្បាប់បងប្អូនបាទតឹងរឹងណាស់បងប្អូនទៅមើលច្រកទៅបាទខាងតោវាលោកធ្វើយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងរឿងអីវាធម៌មានពីណាចាអរគុណគ្រប់អរគុណមែនតើឯដាមអរគុណមែនតើសម្រាប់ការផ្ដល់កិច្ចសម្ភារយ៉ាងពិសេសឲ្យបានលំអិតតទៅទៅនឹងកិច្ចការខិតខំប្រឹងប្រែងការកសាងបាននៅព្រំដែនសន្តិភាពមិត្តភាពកិច្ចសហប្រតិបត្តិការជាពិសេសគឺបង្កើតបាននៅការការពារដារថាបតយភាពយ៉ាងរឹងមាំហើយមិនមែនតែកម្ពុជាទេវៀតណាមក៏គេមានដារថាបតយភាពរបស់គេដូចគ្នាយើងខ្លាចបាត់បង់ប៉ុន្តែយើងមិនអាចនិយាយអំពីការទៀមទាបែបសង្គមកັບចាក់ពីមុនទេមកដល់ពេលនេះគឺយើងនិយាយពីច្បាប់អន្តរជាតិអនុសញ្ញាកិច្ចព្រមព្រៀងផ្សេងៗជាពិសេសនៅក្នុងក្របខ័ណ្ឌ CLV នេះដោយដែរអ្វីបានបញ្ជាក់ច្បាស់ហើយថាมันមានការបាត់បង់ដីខ្មែរសម្បីតែ1មីលីម៉ែត្រតែផ្ទុយទៅវិញមកដល់ពេលនេះរតនគិរីក្នុងចំណោមខេត្តទាំង4ដែលស្ថិតនៅក្នុងកិច្ចសហប្រតិបត្តិការក្របខ័ណ្ឌតំបន់អភិវឌ្ឍត្រីកោណ CLV ទទួលបាននូវការអភិវឌ្ឍរីកចម្រើនផ្លាស់ប្ដូរមុខមាត់ថ្មីគួរឲ្យកត់សម្គាល់មែនទែនបើចង់ច្បាស់កាន់តែច្បាស់ទៀតអញ្ជើញមករតនគិរីអាបាខាត់លោកស្វាគមន៍ចាអរគុណសម្រាប់ការតាមដានទស្សនានៅកម្មវិធីកិច្ចសម្ភារពិសេសរបស់ BTV នៅថ្ងៃនេះអ្នកខ្ញុំសដាវ័ននិងឯកឧត្តមញ៉ែមសំអឿនដែលជាអភិបាលនៃកណ្ដាលពិបាលខេត្តរតនគិរីសូមអរគុណសូមគោរពលា